ចម្រើនពរនេះគឺជាការចេញដំណើរទៅការកំពុងសោមបោះដែលញោមពុទ្ធមោសានបាននិមន្តទៅឆាន់នៅឯកំពុងសោមហើយដែលមានញោមជាម្ចាស់សម័យតាមទានប្រធានបុណ្យគឺឧបាសិកាបរិនីដែលគាត់រៀបដើម្បីនឹងធ្វើចង្ហាន់ប្រគេនលោកបោះចឹងគឺនិមន្តព្រះសង្ឃទៅយ៉ាងច្រើនព្រះអង្គមានព្រះសង្ឃវត្តនិគ្រូទវត្តកុលតឹងព្រះសង្ឃវត្តសំពៅមីហើយក៏ដូចជាព្រះអង្គគ្រូភ្នំធំខាងកំពតហ្នឹងហើយហើយការនិមន្តទៅនេះគឺមានញាតិញោមពុទ្ធបរិស័ទកោះកំបីញាតិញោមភ្នំពេញនិងញាតិញោមនៅវិលរិញគាត់បានរៀបចង្ហាន់នៅទីនោះប៉ុន្តែការដែលរៀបចំចង្ហាន់នេះគឺគាត់ត្រៀមដំណើរដើម្បីចេញទៅសហរដ្ឋអាមេរិកវិញចឹងគាត់ត្រៀមប្រគេនចង្ហាន់ព្រះសង្ឃនឹងឲ្យឆាន់ចង្ហាន់ទៅតាមផ្លូវហ្នឹងគឺដំណើរពេលព្រឹកគឺទៅដល់កំពង់សោមគឺឆាន់ព្រឹកនៅឆ្នេរថ្មីហ្នឹងឯងគឺនៅឆាន់នៅពេលព្រឹកនៅឆ្នេរថ្មីប្រគេនចង្ហាន់មានគុយទាវមានអីចឹងទៅប្រគេនលោកចង់ឆាន់អីគឺនៅទីនោះឥឡូវហ្នឹងគឺចិត្តដល់ហើយបងចិត្តដល់ឆ្នេរថ្មីហើយហើយឥឡូវក៏ដល់នៅឆ្នេរថ្មីហើយគឺឡានកំពុងទៅរកកន្លែងចតឥឡូវក៏ចាប់ផ្ដើមត្រៀមដំណើរណាដល់ញាតិញោមពុទ្ធបរិស័ទនឹងតាមដាននៅសកម្មភាពដែលញាតិញោមពុទ្ធបរិស័ទបានប្រគេនចង្ហាន់នៅពេលព្រឹកនឹងនៅឆ្នេរថ្មីនៅកំពង់សោមបងនឹងហើយគឺក៏បានមកដល់កន្លែងដំបងបងមកដល់កន្លែងហើយហើយក៏និមន្តចុះទៅកន្លែងឆាន់បងហើយញាតិញោមពុទ្ធបរិស័ទនឹងប្រគេនចង្ហាន់នៅទីនោះតែម្ដងញាតិញោមពុទ្ធបរិស័ទនឹងទស្សនានៅសកម្មភាពដូចតទៅបងអរតែអមอ
ngộ rồi lại ញោមមុនឆាន់ណាញោមមុនមកកម្មវិធីមានប្រសងច្រើនសងច្រើនអង្គច្រើនវត្តចាំបិទសិនមើលឆ្នេរថ្មីបងគ្រូនំធំនំយកមុនមកឆាន់មុនដល់2អង្គឯង2អង្គហើយយកមកម៉ាននេះ2នាក់គេមិញពីគេទៅអីគេគេទៅអីគេព្រៃត្រៃទៅព្រៃត្រៃនៅកំពង់ផ្សោតនៅយមពុទ្ធបរិស័ទកំពង់តែឡើងឡានហើយទៀតផ្សោតមកទៅមុនលោកមកច្រើនហើយយមចេញពីឆ្នេរថ្មីទៅព្រៃត្រៃ
រកកន្លែងឆាន់ពីមកដល់កន្លែងឆ្នេរមួយទៀតគឺសម្រាប់ប្រសងឆ្នាំតោយោមួយយោមកខាងចំមុនណាថ្ងៃមុនអាប្រកេនរឹងញោមប្រកេនរឹងពីអាមេរិកគាត់ចូលមកយោមើលលេចញោមទុកតាលឺហឹមហ្នឹងអត់មើលមុនចាស់មានដើមសឹងទៀតទៀតប៉ណ្ដៃដើមប៉ុនទេតែនេះគេមានរឹងជួលណាតាយើងកែយើងគេឲ្យមកចាស់ឡាគេឲ្យគេមកណាលោកតោនប្រសាមានតែយើងយកកោះគោមសាមកចាស់ឲ្យដល់ឡាអត់ទេយកឲ្យយកកុំយកតោនមកឲ្យចុះបានពោលឥឡូវមកដល់កន្លែងឆ្នេរទៅនិមន្តប្រសងឆាន់ឥឡូវនេះមកដល់ហើយក៏ឆ្នេរសមុទ្រដ៏ស្រស់ស្អាតនៅឆ្នេរនេះគឺសម្រាប់និមន្តប្រសងឆាន់ក៏រៀបចំទៅទៅបាទសិកាបរិទីបានរៀបចំឆាន់សម្រាប់ពៀនប្រសងឆាននៅឆ្នេរថ្មីឥឡូវនេះមកដល់ឆ្នេរមួយទៀតគឺឆ្នេរសមុទ្របងបងរៀបចំត្រៀមមានមកអាំងហើយបងចាំតែប្រាប់ទៅបងបានដល់សមុទ្រហើយបានមកដល់កន្លែងឆានហើយអំណាចអត់តាមថានេះតែយើងពងរៀបកន្លែងនេះមានមកអាំងទៀតអូមានអន្ទុំបង្កាត់ភ្លើងចាំមើលចាំមើលកាត់ភ្លើងរួលមកអានិសងមើលភ្លេចបើតែនេះឥឡូវបានរឹងបានចាំឲ្យវងព្រេងពីនេះទៅបដៃដាំបនចុះហើយអត់ដឹងរឹងមកហើយហេតុមួយអត់ដាក់មកហ៎មិនអត់ដឹងរឹងមកចាគឺមកមិនអត់ដឹងរឹងមកមានដើមឈើកណអនលេងដល់អេនេះមកដល់កន្លែងនេះកន្លែងប្រសងឆាន់ប៉ុន្តែមុននឹងឆាន់គឺញោមរៀបចំចង្ហាន់ចំអិនសិនបាទបន្ទាប់មកនិមន្តព្រះសង្ឃឆាន់ប៉ុន្តែមុននឹងឆាន់លោកសង្ឃតិចសន់នេះញោមតែពងចងរឹងទៅពីអូសង្ឃនេះគេលេងរឹងធារាតដើមមែនបាក់ខ្ពស់នេះខ្ពស់ទៅយឺតយឺតយឺតចងរឹងនៅឆ្នេរជួយយកដៃលោកទៅគេញោមនឹងបានឆ្នេរសមុទ្រស្អាតអស់ញោមនេះឆ្នេរសមុទ្រសុកខ្មែរហ្នឹងអញញោមទៅតាមតទៅហ្នឹងវិញ
បោះវាមកចម្រើនពរញាតិញោមជាពុទ្ធបរិស័ទបងប្អូនប្រុសស្រីនៅក្នុងគណៈពេលនេះខ្ញុំបកណាធម្មភាពនៅសមុទ្រកំពង់សោមគេថាប្រែកត្រែងហើយប្រែកត្រែងនេះគឺនៅទីនេះគឺមានទេសភាពល្អហើយញាតិញោមពុទ្ធបរិស័ទដែលជាម្ចាស់ទៀនហ្នឹងគាត់បាននិមន្តហ្នឹងហើយនិមន្តព្រះសង្ឃមកឆាន់នៅឆ្នេរសមុទ្រនេះក៏ឆ្នេរសមុទ្រប្រៃត្រែងក៏ដែលរៀបចំដោយបាសិកាប៉ូលនីតិចទៀតនឹងរៀបចំនៅម៉ោង 1:10 បងឥឡូវនេះញាតិញោមពុទ្ធបរិស័ទកំពុងតែរៀបចំនៅទីនោះហ្នឹងហើយមានព្រះសង្ឃច្រើនដែរហើយឯងក៏អង្គគ្រូសពើមាសតែដឹកនិមន្តមកអង្គគ្រូសពើមាសអង្គគ្រូឡៃត្រិតអឯនេះអង្គគ្រូភ្នំធំអង្គគ្រូវត្តភ្នំធំប្រគុណចាស់មកពីខាងវត្តកោះធំប្រគុណចាស់នៅនិក្រតវ័នកុលតឹងនៅមានកំពុងតែរៀបត្រៀមមកមន្តដប់និងរៀបប្រគេនចង្ហាន់លោកឡើយនេះកំពុងតែរៀបណាស់តាន់បានប្រគេននេះកំពុងតែរៀបចំបណ្ដាបណ្ដាបងទៀតនឹងរៀបចំចង្ហាន់បងរៀបចំចង្ហាន់នឹងឲ្យញោមពុទ្ធបរិស័ទបើប្រកម្មភាពញោមមានអាំងសាច់អាំងអីចឹងណាបងហើយមានមកបងឲ្យត្រៀមបណ្ដាបណ្ដាហើយញោមបាសិកាប៉ូលនីជាប្រធានគាត់ឈិតទៅសារដំបរិយវិញតិចទៀតតិចទៀតនឹងរៀបចំចង្ហាន់បងញោមពុទ្ធបរិស័ទអញ្ជើញសកម្មភាពបងមុននឹងចូលដល់មុនឆាន់បងអែមស្លឹកចាគេហៅស្លឹកចាអានេះនំស្លឹកនំស្លឹកស្លឹកនំនំស្លឹកគឺខ្ញុំធំខ្ញុំឆាន់ឆាន់ចន្លោះកាលមុននឹងចូលដល់ចង្ហាន់ទៀតញោមពុទ្ធបរិស័ទនឹងបានឃើញការប្រទានចង្ហាន់របស់ខ្ញុំយ៉ាងតែតែលើមកមកខ្លែមកគឺអូនឯងពួតទៅពេកទៀតអូនណាប៉ុន្តែឯងមានអាគុំបាយបាទទៀតថាទៅបាញ់ណាលើលើមកមួយទៀតបានសោមហ្មងអ្ហ៎
លោកមុនមកមុនមុនសោតផតលោកលោកចូលទប់ទឹកនោះទប់ទឹកលោកមុនលោកលោកឆោតៃទូរស័ព្ទលោកចូលទប់ទឹកលោកទីសំខាន់នេះបានគេសំខាន់នេះបីតាជើងហើយជិតឡើយយើងមកហើយចាក់ទៀនអត់ទេចូលមកបងទាំងអស់គ្នាចូលសម្រាប់គ្នាយោមកសម្រាប់ផងទាំងអស់គ្នាចូលមកកាយប្រសាផងយោសាដល់ប្រសាផងគេមកដល់ប្រសាផងសេចក្តីសង្ឃដល់ប្រសាផងកម្លាំងដល់ប្រសាផងមិនចម្រើនតនជើងតែឡាយណៃនឹងបាននៅធនដល់ប្រសាដែលជាអ្នកជ្រះថ្លាក្នុងវត្តធនដល់ប្រសាដែលបន្តែជ្រះថ្លាក្នុងព្រះពុទ្ធជាគ្រូដល់ប្រសាលោកជាតែខណៃយបតរកែណាមួយឲ្យស្មានដល់ព្រះមានតែជ្រះថ្លាក្នុងព្រះធម៌ដល់ប្រសាជាធម៌របស់ផងដែលមានតែកន្លែងជាធម៌ក្នុងព្រះសេចក្តីសំណាងអ្នកប្រតិបានតែជ្រះថ្លាក្នុងព្រះធម៌ដល់ប្រសាជាស្រ័យបនរោស្រ័យបនអ្នកឲ្យក្រៃលែងជាមានតែជាអ្នកឲ្យលែងទៀតក្នុងបុគ្គលរបស់ព្រះជាសន្តិតាមនេះជាវិហារជាមសមាហេតោបុគ្គលមានរាជាដែលមានចិត្តតតំណងតរុសាហើយជាហើយដែលជាតំណងតរុសាទេវមន្តោមនោសោមេអគ្គបានតោមន្តតេតៃនមន្តរាជាទេវតាមនោតំណែងបានតោនៅព្រះវេទនាប្រសាហើយជាសាបានសម្រាប់ផលដល់អ្នកដែលចែកចាំទៅកាន់បរិលោកហើយដូចនោះឯងជាតាមបានជាតាមកម្មហានខាត់បំរសម័យចិត្តតសមាធិផលជើងបានជាទីកំចិត្តណែនាំបានណាហើយតាមចិត្តហើយចូលហើយសម្រាប់ដល់អ្នកអរបានស្រាប់រួមតាមចិត្តសាពេលព្រោះសំកម្មបានសូមតែព្រះពុទ្ធទៅដល់អ្នកចាំតបាននៅសាយថាដូចចាំក្នុងថ្ងៃដល់5កាលលីក៏ទៅសាយថាមកអត់មកចាអត់មកមកយ៉ាងមកទៀតយ៉ាងមកទៀតណាយាតាទៅណាយាតាទៅណាយាតាណាំហៅទៅយាតាណាំហៅទៅសព្វតាហៅទៅសព្វតាហៅទៅយាតាយាវយាតាយាវទៀនរបស់យើងខ្ញុំនេះទៀនរបស់យើងខ្ញុំនេះយោមានតាយោមានតាយាតាបិតារបស់ខ្ញុំយាតាបិតារបស់ខ្ញុំទាំងយាតាទាំងយាតាសំសារវត្តI'm not afraid.
ទៀននឹងមាន5យ៉ាងដូចដែលញាតិញោមពុទ្ធបរិស័ទបានដឹងហើយហ្នឹងហើយទី1គឺជាទីស្រឡាញ់គ្រប់ចិត្តនៃមនុស្សជនច្រើនហ្នឹងដែលបុគ្គលបានឲ្យទៀនណាញាតិញោមពុទ្ធបរិស័ទដែលបានឲ្យទៀនហ្នឹងគឺជាទីគ្រប់ចិត្តនៃមនុស្សច្រើនហ្នឹងហើយចឹងបានញោមនិមន្តប្រសងមកហ្នឹងគឺថាបានធ្វើទៀនអានសង្ឃនៃការធ្វើទៀនហ្នឹងមាន5យ៉ាងហ្នឹងជាទីស្រឡាញ់នៃជនទាំងឡាយហ្នឹងអ្នកដែលឲ្យទៀនហ្នឹងគឺថាចងមិត្តបានផងហ្នឹងហើយអញ្ចឹងបានញោមរៀបចំកម្មវិធីធ្វើទៀនណាហ្នឹងហើយជាទីចងមិត្តបានហ្នឹងអ្នកណានណាក៏ស្រឡាញ់រាប់អានចំពោះអ្នកដែលឲ្យទៀនដែរហើយទី2នោះឯងពួកសប្បុរសអ្នកស្ងប់ប្រងប់ហ្នឹងចូលទៅគប់រោគមុនហ្នឹងដូចជាប្រសងដូចជាអីដូចជាបណ្ឌិតសប្បុរសហ្នឹងតែងតែគប់រោគចំពោះបុគ្គលដែលបានថ្វាយទានហ្នឹងហើយទី3នោះរមែងមានកិត្តិស័ព្ទខ្ចោខ្ចាយទៅបុគ្គលដែលបានធ្វើទានហ្នឹងក៏ហ្នឹងហើយណាគឺថាមានកិត្តិស័ព្ទមានកេរ្តិ៍ឈ្មោះពីរោះទៅថាជាអ្នកថ្វាយទានហ្នឹងហើយទី4គឺថាមិនប្រសច្ចៈធម៌របស់ក្រហមណាហ្នឹងហើយគឺថាមិនប្រសច្ចៈធម៌របស់ក្រហមទេហ្នឹងហើយហើយដល់ទី5នឹងបុគ្គលនោះឯងបានធ្វើមរណកាលទៅកាន់លោកខាងមុខញាតិញោមពុទ្ធបរិស័ទនឹងធ្វើមរណកាលទៅកាន់លោកខាងមុខហ្នឹងគឺថាទៅកាន់សុគតិសួគ៌ទេវលោកនឹងដោយសារការធ្វើទាននឹងគឺបុគ្គលដែលបានធ្វើទាននឹងឯងបន្តពីស្លាប់ពីលោកនេះទៅបានទៅកាន់សុគតិសួគ៌ទេវលោកនឹងឯដែលជាអានិសង្ឃនៃការដែលថ្វាយទានបានធ្វើទាននឹងឯងបានជាទីស្រឡាញ់នៃជនច្រើនផងនឹងឯងបណ្ឌិតអ្នកសប្បុរសអ្នកមានចិត្តស្ងប់នឹងឯងតែងតែគប់រោគនឹងឯងមានកេតិស័ព្ទពីរស់ខ្ចោខ្ចាយទៅនឹងអ្នកដែលធ្វើទានញាតិញោមពុទ្ធបរិស័ទគឺល្បីល្បាញនឹងឯងដូចជានាងវិសាខាដូចជាអនាថបណ្ឌិកសេដ្ឋីហ្នឹងណាអ្នកថ្វាយទាននឹងមានកេរ្តិ៍ឈ្មោះពីរស់ពិសាទៅថាជាបុគ្គលថ្វាយទានដល់ហ្នឹងហើយគឺថាអញ្ចឹងញញោមឲ្យបន្តអំពីស្លាប់ទៅគឺថាទៅកើតសុគតិសួគ៌ទេវលោកឲ្យមិនបសច្ចៈនៃធម៌ជាក្រហមនឹងការដែលថ្វាយទាននឹងមានអានិសង្ឃ5យ៉ាងញាតិញោមពុទ្ធបរិស័ទបានដឹងហើយអំពីអានិសង្ឃនៃការធ្វើទាននៃសប្បុរសទាំងឡាយណានឹងដែលតែងតែធ្វើទានឬក៏អ្នកដែលយល់ដឹងអំពីទានហ្នឹងគឺថា
ប្រព្រឹត្តទៅបានអានិសង្ឃដោយខ្ញុំកណាត្រាភិមបានលើករៀបរាប់មកហើយដែលតាក់ទងពីបុគ្គលដែលចូលចិត្តក្នុងការថ្វាយទានបើនឹងហើយឥឡូវនេះក៏បណ្ដឹងឲ្យសូមពុទ្ធបរិស័ទជ្រះថ្លាអនុមោទនាចំណែកទានដែលផ្ដាំឡើងដោយញោមបាសិកាប៉ូលីនីញោមបាសិកាហួយនៅកោះកំបីញាតិញោមកោះកំបីហើយក៏ដូចជាញោមនៅខាងនៅខាងកំពង់សោមនោះញាតិញោមនៅខាងនឹងក៏បានមកចូលរួមក្នុងការថ្វាយទានបងថ្វាយទានហ្នឹងគឺថាជាការល្អចឹងសូមពុទ្ធបរិស័ទបានរួចចាក់ទុកគ្រប់គ្នាបងសូមអនុមោទនា